ធម្មខ្ញុំកណ្ណាខ្ញុំបាទគំវាសនាសូមលំអរកាយក្រតែបង្គំប្រគុណម្ចាស់ដែលព្រះអង្គកំពុងតែគង់ជាវត្តមានក្នុងវេទិកាសាធារណៈនេះជាទីគោរពសក្ការៈសូមគោរពបងប្អូនមួយទាំងអស់ដែលវត្តមាននៅទីនេះជាទីគោរពនិងជាទីរាប់អានជាកិច្ចចាប់ផ្ដើមខ្ញុំចង់ឲ្យបងប្អូនសង្កេតលក្ខណៈនៃការងាររបស់មនុស្សជាទូទៅការងាររបស់មនុស្សស្ថិតនៅក្នុងទម្រង់ចិត្ត3ការងារទី1ដែលយើងចាត់ទុកថាជាការងារថោកទាបបំផុតគឺជាការងាររបស់មនុស្សដែលផ្ដើមចេញពីភាពអាត្មានិយមទី2គឺការងារជាធម្មតារបស់មនុស្សគឺការងារដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនរបស់យើងនិងទី3គឺជាការងារបម្រើមនោសញ្ចេតនាឬបម្រើឧត្តមគតិរបស់មនុស្សបងប្អូនសង្កេតមើលថាតើចិត្តរបស់បងប្អូនហើយនឹងចិត្តរបស់ជនរួមឈាមយើងមួយចំនួនធំតើគាត់ធ្វើការងារក្នុងទម្រង់ចិត្តមួយណាជាទូទៅការងាររបស់មនុស្សស្ថិតនៅក្នុងទម្រង់3ហ្នឹងការងាររបស់មនុស្សអាត្មានិយមអត់មានគិតអ្វីទាំងអស់ឲ្យតែបានផលប្រយោជន៍ផ្ទាល់ខ្លួនមកខ្លួនបញ្ហាមនុស្សធម៌ក៏គេមិនគិតបញ្ហាសិលធម៌ក៏គេមិនគិតតែនិយាយដល់ភាពអាត្មានិយមហើយគឺអត់មាននិយាយដល់សិលធម៌អត់មាននិយាយដល់មនុស្សធម៌គេថាមនុស្សអាត្មានិយមហ៊ានរួចផ្ទះយើងដែលយើងកំពុងតែរស់នៅដើម្បីដុតស្ងោពងមាន់របស់គេនេះគឺជាការងារថោកទាបបំផុតការងារបែបនេះមិនសមជាការងាររបស់មនុស្សទេវាសមតែជាការងាររបស់សត្វដេរឆានចំណែកការងារទី2គឺការងារដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនធម្មតាយើងទោះបីជាយើងធ្វើការងារក្នុងទម្រង់ឧត្តមគតិក៏ដោយមានពេលខ្លះយើងត្រូវធ្វើការងារដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនរបស់យើងយើងត្រូវធ្វើការងារខ្លះដើម្បីចិញ្ចឹមជីវិតរបស់យើងយើងត្រូវធ្វើការងារខ្លះដើម្បីបង្កើនចំណេះដឹងរបស់យើងប៉ុន្តែយើងបានគិតអំពីសិលធម៌យើងមិនចង់ឲ្យប៉ះពាល់ដល់អ្នកដទៃហើយយើងគិតពីមនុស្សធម៌ឧទាហរណ៍ថាយើងលក់ដូរយើងមិនមែនគិតតែរឿងចំណេញទេបើយើងគិតតែពីរឿងចំណេញយើងអាចនឹងដាក់ថ្នាំគីមីទៅលើចំណីអាហាររបស់យើងបើសិនជាយើងជាអ្នកលក់ដូរចំណីអាហារធ្វើម៉េចក៏ដោយឲ្យតែបានមកអញនោះគឺជាការងាររបស់មនុស្សអាត្មានិយមប៉ុន្តែទោះបីមនុស្សដែលធ្វើការក្នុងទម្រង់ឧត្តមគតិក៏ដោយក៏មានពេលខ្លះគេត្រូវធ្វើការដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនរបស់គេដែរប៉ុន្តែចិត្តរបស់គេនៅគិតជាប់អំពីសិលធម៌និងមនុស្សធម៌នេះគឺជាការងាររបស់មនុស្សដឹងខុសដឹងត្រូវដឹងប៉ះទង្គិចគេឯងចេះក្រែងចិត្តអ្នកដទៃនឹកឃើញផ្គូផ្គងចិត្តរបស់ខ្លួននិងអ្នកដទៃបើសិនជាគេធ្វើបែបនេះលើអញតើអញយ៉ាងម៉េចដែរការងារបែបនេះគឺជាការងារថ្នាក់កណ្ដាលនិងការងារមួយទៀតគឺជាការងារបម្រើមនោសញ្ចេតនាឬការងារឧត្តមគតិគឺជាការងារដើម្បីផលប្រយោជន៍អ្នកដទៃសុទ្ធសាធដោយសារគេមានចិត្តមេត្តាអាណិតអាសូរដល់អ្នកដទៃគេធ្វើការងារនោះឬដោយសារគេស្អប់អំពើអាក្រក់ដែលកំពុងតែចាក់ឫសយ៉ាងជ្រៅនៅក្នុងសង្គមរបស់គេឃើញថាសង្គមរបស់គេវាមិនស្អាតវាប៉ះពាល់មិនត្រឹមតែផលប្រយោជន៍របស់គេទេប៉ុន្តែប៉ះពាល់ដល់ផលប្រយោជន៍មនុស្សទូទៅគេធ្វើការងារដើម្បីរៀបចំសណ្ដាប់ធ្នាប់សង្គមរបស់គេឲ្យស្អាតស្អំនោះគឺជាការងារបម្រើមនោសញ្ចេតនាឬការងារឧត្តមគតិបងប្អូនសង្កេតមើលថាតើប្រជាពលរដ្ឋខ្មែរមួយចំនួនធំគាត់ស្ថិតនៅក្នុងទម្រង់ចិត្តបែបណាជាទូទៅខ្ញុំឃើញប្រជាពលរដ្ឋខ្មែរគាត់រស់នៅក្នុងទម្រង់នៃភាពអាត្មានិយមមនុស្សបងប្អូនតើនិយាយដល់រឿងអាត្មានិយមហើយឥតមានគិតអាណាទេធ្វើម៉េចឲ្យតែបានមកអញសង្គមឲ្យតែមានមនុស្សអញ្ចឹងច្រើនណាបងប្អូនអត់ដែលរីកចម្រើនទេព្រោះអីពីព្រោះវារស់នៅបញ្ច្រាសជាមួយនឹងដំណើរពិតរបស់ធម្មជាតិដំណើររបស់ធម្មជាតិគឺជាដំណើរនៃការពឹងពាក់គ្នាទៅវិញទៅមកបងប្អូនអង្គុយសម្លឹងធម្មជាតិជំវិញខ្លួនយើងមើលសម្លឹងចុះសម្លឹងឡើងបងប្អូនយល់ពីទម្រង់របស់ធម្មជាតិហើយគ្មានធម្មជាតិណាមួយក្នុងโลกនេះដែលមិនពឹងពាក់គ្នាទៅវិញទៅមកទេការរស់នៅឲ្យអ្នកដទៃពឹងពាក់ខ្លួនហើយនឹងពឹងពាក់អ្នកដទៃវិញគឺជាដំណើររស់នៅស្របជាមួយនឹងច្បាប់ធម្មជាតិប៉ុន្តែមនុស្សអាត្មានិយមបងប្អូនណាគឺថាវាគិតតែផលប្រយោជន៍ផ្ទាល់ខ្លួនទេស្រុកណាដែលសបោប្រជាពលរដ្ឋគិតប្រយោជន៍ផ្ទាល់ខ្លួនណាបងប្អូនផ្លូវចិត្តមនុស្សល្អត្រឹមត្រូវដែលរស់នៅក្នុងនឹងក៏ពិបាករស់
ហើយសេដ្ឋកិច្ចនៃប្រទេសនឹងអត់ដែលរីកចម្រើនទេក្នុងចិត្តរបស់មនុស្សដែលមានភាពអាត្មានិយមបងប្អូនគាត់គិតថាធ្វើម៉េចក៏ដោយឲ្យតែមានបំណាច់តែគាត់គិតរកកន្លែងមានឥតឈប់ឥតឈរបែបហ្នឹងវាសមតែមានណាបងប្អូនយើងហៅគាត់មកចូលរួមប្រជុំមកព្រឹកហ្នឹងក៏អត់មកទេរឿងអីថាវាបខំមានហើយក៏មិនឃើញមានទៅថាវារស់នៅបញ្ច្រាស់ជាមួយនឹងច្បាប់ធម្មជាតិឧទាហរណ៍ត្រីដែលរស់នៅក្នុងទឹកវាពឹងផ្អែកទៅលើទឹកផងពឹងផ្អែកទៅលើចំណីផងជាទូទៅបរិស្ថានទឹកដែលល្អបង្កើតចំណីឲ្យត្រីបានយ៉ាងច្រើនប៉ុន្តែបើត្រីលែងគិតពីទឹកធ្វើម៉េចក៏ដោយឲ្យតែបានចំណីបន្តិចទៅទឹកក៏ខ្វក់ហើយវាងាប់ចំណីនឹងអស់ទៅខ្មែរយើងរស់នៅក្នុងទម្រង់បែបហ្នឹងបងប្អូនណាអញ្ចឹងបានកើតនៅលើទឹកដីសវណ្ណភូមិហើយនៅតែក្រសុកគេបងប្អូនប្រជាប្រដ្ឋគេចេះជួយគ្នាទៅវិញទៅមកឃើញអ្នកអត់អ្នកក្លៀនជួយគ្នាទៅវិញទៅមកឃើញសង្គមគេមិនត្រឹមត្រូវគេចំណាយពេលវេលារបស់គេចំណាយទុនធានរបស់គេដើម្បីធ្វើឲ្យសង្គមរបស់គេស្រស់បំព្រងឡើងបើគេចំណាយផលប្រយោជន៍ផ្ទាល់ខ្លួនច្រើនបែបហ្នឹងវាសំតែគេហ្នឹងវាក្រចុះហេតុអីបានគេមានដំណើរធម្មជាតិវាអញ្ចឹងបងប្អូនណាប៉ុន្តែបងប្អូនមើលប្រជាប្រដ្ឋខ្មែរយើងមើលភាសាគាត់និយាយដឹងគាត់និយាយថាម៉េចទេគុំតែខ្វល់រឿងអាណាធ្វើម៉េចឲ្យតែបានស៊ីទៅក៏វាមិនឃើញបានស៊ីទេបងប្អូនមកប្រជុំមកព្រឹកអត់មកទេខ្លាចអីខ្លាចខាតពេលអ្នកខ្លះទៀតខ្លាចនយោបាយប៉ុន្តែជាទូទៅគឺថាគាត់មកពីគិតរឿងផលប្រយោជន៍ផ្ទាល់ខ្លួននឹងឯងអត់ស្ដាប់អត់គិតអត់គូធ្វើម៉េចក៏ដោយឲ្យតែបានច្រាស់ដូចសត្វដេរឆានហ្នឹងបងប្អូនកើតមកទៅហូបរត់តាស៊ីរួចដល់ថ្ងៃងាប់ទៅវិញបងគ្មានតម្លៃអីទេបងប្អូនមើលទូរទស្សន៍បងប្អូនឃើញពួកព្រៃភ្នំណាភាគច្រើនយើងហៅថាពួកភ្នំពួកអីចឹងណាបងប្អូនសើចពួកគេថាមកដល់សម័យនឹងហើយមិនរស់នៅក្នុងស្ថានភាពបែបហ្នឹងប៉ុន្តែពួកបរទេសផ្សេងវាមកប្រទេសខ្មែរវាឃើញខ្មែរហាក់បីដូចជាយើងមើលទៅពួកកុលសម្ព័ន្ធចឹងដែរវាថាសះហ្នឹងមិនរស់នៅក្នុងទម្រង់បែបហ្នឹងផ្ទះកាចេះកាចាស់សម្លៀកបំពាក់អាវមិនចំអាវខោមិនចំខោមើលទម្រង់នៃការរស់នៅរបស់ប្រជាពលរដ្ឋដែលរស់នៅក្នុងស្រុកហ្នឹងវានៅឆ្ងាយពីការជឿនលឿនរបស់ពិភពលោកឆ្ងាយណាស់សួរតាហេតុអីបានទៅអញ្ចឹងបងប្អូនវាអត់មានអីក្រៅពីប្រជាពលរដ្ឋដែលរស់នៅក្នុងប្រទេសហ្នឹងមានភាពអាត្មានិយមទេហេតុអីបានយើងចេះតែបន្ទោសរាជគណៈបកផ្សេងគេថាមកពីរដ្ឋាភិបាលប៉ុន្តែហេតុអីបានយើងចេះតែបន្ទោសរាជពីព្រោះរាជជាចំណុចចាប់ដើមណាបងប្អូនរដ្ឋាភិបាលហ្នឹងបានកាន់ការងារប្រទេសជាតិក៏រាជអ្នករើសរដ្ឋាភិបាលនៅក្នុងតំណែងយូរប៉ុណ្ណាក៏ដោយសាររាជហ្នឹងបើសិនណាជាមិនចាប់ដើមត្រង់ចំណុចរាជទេអ្វីអត់អាចផ្លាស់ប្ដូរបានទេបងប្អូនអាចបន្ទោសរដ្ឋាភិបាលបងប្អូនបន្ទោសតងាប់ប៉ុន្តែគេអត់ដូរអីទេណាបើសិនណាជាប្រជាប្រដ្ឋអត់ដូរអត្តចរិតរបស់ខ្លួនទេសង្គមខ្មែរគ្មានការផ្លាស់ប្ដូរអីទេបងប្អូនណាម្ដងហើយម្ដងទៀតមិនដឹងជាយ៉ាងម៉េចខ្ញុំចេះតែចង់កាន់ក្បាលមេក្រូបើយល់ប្រជាប្រដ្ឋឲ្យយល់ពីតម្លៃរបស់ជីវិតដើម្បីអីដើម្បីឲ្យបងប្អូនងើបបើមិនអញ្ចឹងទេបងប្អូនខ្លាចតែងាប់បងប្អូនល្ងឹតបងប្អូនមិនដឹងថាតើជីវិតរស់នៅក្នុងផ្លូវណាបងប្អូនអត់ងើបកសាងសង្គមរបស់ខ្លួនទេប៉ុន្តែបើសិនណាជាបងប្អូនយល់ពីតម្លៃរបស់ជីវិតបងប្អូនអៀនខ្លួនឯងហ្មងទៅឈរមើលមុខកញ្ចក់មើលមានក្រុមមនុស្ស4ពួកដែលបងប្អូនត្រូវជ្រើសរើសតើអញត្រូវជ្រើសរើសរស់នៅក្នុងផ្លូវអីទី1គឺកើតមកជួយខ្លួនឯងមិនបានទេដើរតែពឹងពាក់សុំគេជួយមើលមុខកញ្ចក់ណាមើលមុខខ្លួនឯងមើលអញនៅក្នុងក្រុមណាមកក្តោបទៀតជួយខ្លួនឯងបានប៉ុន្តែមិនដែរជួយអាណាទេមនុស្សអញ្ចឹងកើតនៅលើផែនដីក៏បានអត់កើតក៏បានដែរវាអត់ចំណេញអីដល់ផែនដីទេដល់ពេលមនុស្សទី3វាជួយខ្លួនឯងបានប៉ុន្តែការជួយរបស់វានឹងបំផ្លាញដល់អ្នកដទៃអានឹងចង្រៃផែនដីណាស់កើតពេលណាចង្រៃផែនដីពេលហ្នឹងអាមួយអត់មានបំផ្លាញអាណាប៉ុន្តែជួយខ្លួនឯងវាមិនបានហ្មងដើរតែសុំគេជួយឲ្យតែលឺកន្លែងណាគេចែកណោយទៅអើយទៅវងដូចគោអញ្ចឹងឲ្យកើតច្រើនណាស់ពពាកហើយអត់ចេះខ្ពើមខ្លួនឯងទេកើតកូនបតលកតុយរួចឲ្យបដៅកូនឲ្យរស់នៅក្នុងទម្រង់បែបហ្នឹងទៀតខ្ញុំបងប្អូនណាមានពេលខ្លះដើរក្នុងសង្គមខ្មែរចង់លាត់ជើងខោដើរយើងគិតច្រើនពេកដល់ពេលឃើញប្រជាប្រដ្ឋអញ្ចឹងឃើញអ្នកផ្សាយធម៌អញ្ចឹងឃើញរដ្ឋាភិបាលអញ្ចឹងឃើញគណៈបកប្រឆាំងអញ្ចឹងដល់គេគ្នាច្រើនពេកនិយាយឈ្នះគេបងប្អូនណាចង់ឲ្យទៅធ្វើផ្ទះមួយនៅក្នុងព្រៃស៊ីបន្តិចមើលសភៅដេកងាប់ត្មងបងប្អូនក្រុមមនុស្សទី3គឺ
ប៉ុន្តែការជួយខ្លួនឯងដើម្បីរស់នឹងបងប្អូនចាំមើលងាប់គេងាប់ឯងទាំងពូជហ្មងហើយមនុស្សអញ្ចឹងបងប្អូនកុំសម្លឹងទៅកាន់អ្នកកាន់ការងារប្រទេសជាតិធំថាអូគាត់នឹងកើតមកយកដីយកធ្លីគេជិះជាន់គេពូជកពើបងប្អូនអាកូនកពើក៏កពើអាមេកពើក៏កពើដែរពួកអីព្រោះថាពូជជាកពើពួកអាចិត្តអាក្រក់ហ្នឹងជួនកាលជារាសសាមញ្ញទេបងប្អូនប៉ុន្តែវាមិនទាន់មានឱកាសច្រើនបើវាមានឱកាសច្រើនវាច្រើនជាងអារយៈកាន់ការងារប្រទេសជាតិរាល់ថ្ងៃទៀតប៉ុន្តែសម្ដានចិត្តរបស់វាចុងណាជួនកាលអ្នកក្បែរខាងយើងឯងបងប្អូនមើលការរស់នៅរបស់ពួកគាត់មើលថាគាត់គិតតែពីប្រយោជន៍ផ្ទាល់ខ្លួនគ្មានខ្វល់អាណាមនុស្សតែគ្មានខ្វល់អាណាបងប្អូនបានធ្វើធំកាន់ការងារពេញដៃបងប្អូនវាគ្មានគិតអីទាំងអស់ហើយក្នុងសង្គមមួយគេត្រូវការមនុស្សដែលគិតដល់ផលប្រយោជន៍អ្នកដទៃជាធំក្នុងជីវិតរបស់គេទៅកាន់ការងារប្រទេសជាតិចំណែកប្រទេសយើងវិញបានតែមនុស្សចង់ទៅកាន់ការងារប្រទេសជាតិអញ្ចឹងបានស្រុកយើងវាមិនរីកចម្រើនទេនេះគឺជាទម្រង់នៃចិត្តរបស់មនុស្សទី3គឺថាដោះស្រាយបញ្ហាខ្លួនឯងបានហើយប៉ុន្តែការដោះស្រាយនោះងាប់ដល់គេងាប់ដល់ឯងដល់បន្ទាប់មកទៀតគឺជាមនុស្សដែលអាចដោះស្រាយបញ្ហាខ្លួនឯងបានហើយឈានទៅជួយដោះស្រាយបញ្ហាអ្នកដទៃទៀត4ក្រុមមួយក្រុមជួយខ្លួនឯងបានទេចែកណយទៅណាទៅដំបងទៅហើយមកក្តប់ទៀតគេហៅមនុស្សក្រៅសង្គមគាត់ជួយខ្លួនឯងបានប៉ុន្តែគាត់មិនដែលរវល់អាណាទេមនុស្សមួយក្រុមទៀតជួយខ្លួនឯងបានប៉ុន្តែការជួយខ្លួនឯងហ្នឹងគាត់ជិះជាន់អ្នកដទៃធ្វើបាបអ្នកដទៃនិងក្រុមមនុស្សទី4ជួយខ្លួនឯងបានហើយឈានទៅជួយអ្នកដទៃទៀតបងប្អូនទៅឆ្លោះមើលមុខកញ្ចក់មើលតើអញនៅក្នុងក្រុមណាហើយមើលចេះខ្មាស់ខ្លួនឯងអញ្ចឹងបានព្រះសម្មាសម្ពុទ្ធលោកដាក់ធម៌ហិរិនិងអោតបៈជាធម៌កម្ពូលព្រោះធម៌មួយហ្នឹងបើកើតក្នុងចិត្តអាណាមិនបាច់គេស្ដីឲ្យទេទៅឈរមើលមុខកញ្ចក់ទៅខ្មាស់ខ្លួនឯងព្រះពុទ្ធលោកប្រាប់ថាធម៌នេះជាលោកកបាលធម៌ជាធម៌រក្សាលោកវាអត់មានពីណាចាំនិយាយយើងទេអត់ចាំពីណាស្ដីឲ្យយើងទេគឺយើងចេះញាក់រលឹកខ្មាស់ខ្លួនឯងហ្មងអ្នកខ្ញុំចង់កតាំងពលឲ្យទៅចុងតាពលរបៀបហ្នឹងបងប្អូនសង្គមរីកចម្រើនហ្មងអញ្ចឹងបានពេលកាន់ក្បាលមេក្រូខ្ញុំចេះតែទុករដ្ឋាភិបាលមកដុំអ្នកខ្លះគេនិយាយថាម៉េចទេរដ្ឋាភិបាលធ្វើបាបប្រជាពលរដ្ឋចង់ងាប់ហេតុអីបានយើងកាន់ក្បាលមេក្រូមិនវាយរដ្ឋាភិបាលមកបន្ទោសរាជទៅវិញបងប្អូនណាអ្នកដែលចង់ជួយគេទី1ត្រូវមានទឹកចិត្តចិត្តហ្នឹងគឺជាចិត្តចង់ជួយប៉ុន្តែគ្រាន់តែមានចិត្តចង់ជួយមិនអាចជួយបានទេត្រូវមានទស្សនវិស័យផងដឹងថាជួយរបៀបម៉េចយើងយល់ថាបើគ្រាន់តែចង់ជួយប្រទេសជាតិវាមិនគ្រប់គ្រាន់ឲ្យយើងជួយបានទេអញ្ចឹងយើងត្រូវមានទស្សនវិស័យរបស់យើងថាត្រូវវាយរាជនឹងត្មងបងប្អូនត្រូវគិតគូររឿងរាជនឹងជាធំហ្មងអញ្ចឹងបានពេលកាន់ក្បាលមេក្រូខ្ញុំបុកសម្រុកទៅរកតារាជបងប្អូនយកខួរក្បាលទៅវិភាគមើលសួររឿងដែលខ្ញុំគិតនឹងត្រឹមត្រូវអត់ខ្ញុំឆ្លោះមួយគេបងប្អូនបើសិនជាបងប្អូនមើលប្រវត្តិរបស់ខ្ញុំបងប្អូនគ្មានអីសង្ស័យលើខ្ញុំហើយជួនកាលបងប្អូនមានភាពខ្លោចផ្សាក្នុងចិត្តខ្លាំងខ្ញុំតវ៉ារឿងហ្នឹងតាំងពីខ្ញុំនៅក្នុងគណៈបកសំនឹងស៊ីបងប្អូនទៅស្ដាប់សម្លេងខ្ញុំនៅក្នុងគណៈបកសំស៊ីតាំងពីខ្ញុំនៅតំណាងរាស្ត្រហ្នឹងខ្ញុំនិយាយថាម៉េចទេបើមានអង្គការណាគេឲ្យលុយខ្ញុំសម្រាប់ធ្វើការអប់រំប្រជាពលរដ្ឋខ្ញុំឈប់ធ្វើតំណាងរាស្ត្រភ្លាមបងប្អូនស្ដាប់សម្ដីខ្ញុំតាំងខ្ញុំនៅក្នុងគណៈបកសំស៊ីខ្ញុំថារឿងស្រុកខ្មែរនេះបើរៀននៅតែល្ងងបែបនេះទេមិនបាច់ធ្វើនយោបាយទេបាច់ធ្វើទេវាមិនឈ្នះពួកអាខូចទេជួយរៀនមិនបានទេខ្ញុំយល់ថាអញ្ចឹងខ្ញុំឆ្លោះមួយរាំងស៊ីខ្ញុំឆ្លោះមួយគណៈបកច្រើនណាស់អំពីរឿងទស្សនវិស័យជាអ្នកនយោបាយបងប្អូនបើសិនជាដើរចេញពីបកមួយមកគឺច្បាស់ណាស់ដោយសារពួកគេមានទស្សនវិស័យផ្សេងគ្នាមិនកាលពីមុននៅក្នុងគណៈបកសំរងស៊ីជេរគណៈបកប្រជាជនហុយដីដល់ពេលឥឡូវទៅចូលគណៈបកប្រជាជនហើយនិយាយវាយប្រហារគណៈបកសំរងស៊ីដល់តែយើងសួរថាចុះហេតុអីបានចេញពីគណៈបកសំរងស៊ីគេថាមកពីគណៈបកសំរងស៊ីឬគណៈបកសិទ្ធិមនុស្សហ្នឹងมันអាចជួយជាតិបានទេទៅនេះខ្ញុំថាឥឡូវឧទាហរណ៍តែគណៈបកសំរងស៊ីគណៈបកសិទ្ធិមនុស្សมันអាចជួយជាតិបានហើយចោះយើងធ្លាប់ជេរគណៈបកប្រជាជនថាជួយជាតិមិនបាននោះហើយល្មិចបានយើងទៅចូលគណៈបកហ្នឹងបើយល់ថាជួយជាតិមិនបានមិនកំទៅបង្កើតគណៈបកថ្មីមួយតាមការយល់ឃើញរបស់យើងទៅហេតុអីបានជាយើងទៅចូលខាងគណៈបកប្រជាជនតែយើងធ្លាប់ជេរដល់តែយើងដេញទាន់ជន់កែងនឹងគេនិយាយថាម៉េចទេអារឿងហ្នឹងវាត្រូវតែចឹងយើងនៅក្នុងគណៈបកប្រឆាំងបើយើងមិនជេររដ្ឋាភិបាលឲ្យយើងធ្វើអីឥឡូវយើងចូលរដ្ឋាភិបាលហើយមិនឲ្យយើងគ្រប់គ្រងរដ្ឋាភិបាលឲ្យយើងធ្វើម៉េចតែគណៈបកយើងគ្រប់គ្រងចឹងហើយដល់ពេលដេញទាន់ជន់កែងទៅផ្លូវហ្នឹងមិនមែនអ្នកនយោបាយទេបងប្អូនមនុស្សចិត្តអញ្ចឹងមិនមែន
បាយទេគ្រាន់តែមកជ្រកក្រោមនយោបាយទេដូចជាប្រសងអញ្ចឹងណាប្រសងពិតប្រកបទៅមានចិត្តតែមួយគត់គឺឃើញជីវិតជាទុកនឿយណាយចង់ទៅបួសដើម្បីការពិតរំដោះគុំថាកើតជាមនុស្សនាំអញទៅកើតប្រអិនក៏អញចង់កើតដែរពីព្រោះពុទ្ធលោកសម្ដែងថាជីវិតជាទុកជីវិតជាប្រអិនក៏ទុកដែរជីវិតជាទុកការគុំនាំឲ្យមានការបែកធ្លាយជីវិតជាទុកអញ្ចឹងអ្នកទៅបួសហើយពលអរិយសច្ចៈទី1ឲ្យត្រូវបច្ចាណាចុះបច្ចាណាឡើងអារបស់ឯងកាន់ស៊ីនេះចូលទៅក្នុងមាត់ហ្នឹងមានស្អីក្រៅពីដីទឹកភ្លើងខ្យល់អាចយើងក្តីទឹកភ្លើងខ្យល់កុំថារបស់ស៊ីអារបស់ប្រើហ្នឹងវ៉ែនតាក៏ដោយខោអាវពាក់ខ្លួនហ្នឹងមានស្អីក្រៅពីដីទឹកភ្លើងខ្យល់វាគុំវាបែកវាធ្លាយវាគុំវាបែកវាធ្លាយពលអរិយសច្ចៈទី1ត្រូវជីវិតជាទុកទៅបួសទៅអ្នកបួសមានចិត្តតែមួយមុខនឹងគត់តែឥឡូវមានចឹងទេណាខ្វះលុយរៀនទេទៅបួសទៅកន្លែងនឹងរកលុយស្រួលទៅសងំនឹងទៅខ្ញុំចឹងឯងរកគ្រប់ឃើញបងប្អូនមិនត្រឹមតែមិនគ្រប់ខ្លួនឯងហើយតើកេះគេកេះឯងបង្ហាញថាមនុស្សចឹងមិនគួរឲ្យគ្រប់ទៀតអ្នកនយោបាយក៏ដូចគ្នាអ្នកនយោបាយដែលត្រូវធ្វើនយោបាយមានតែមួយមុខគត់គឺបុគ្គលដែលមានចិត្តសង្គ្រោះហើយមានទស្សនវិស័យថាត្រូវដោះស្រាយអញ្ចឹងនឹងគេហៅអ្នកនយោបាយប៉ុន្តែសប្តាហ៍ថ្ងៃនេះអាមនុស្សមកចូលក្នុងនយោបាយវាមិនរកស៊ីតើបងប្អូនហៅវាអ្នកនយោបាយមិនវាមិនសមជាអ្នកនយោបាយទេអ្នកនយោបាយមានដួងចិត្តតែមួយគត់គឺថាបុគ្គលដែលចង់សង្គ្រោះផ្ដល់សេចក្តីសុខឲ្យអ្នកដទៃតាមការយល់ឃើញរបស់យើងខ្ញុំមកបងប្អូនតាំងពីនៅក្នុងគណៈបកសំនឹងស៊ីខ្ញុំឆ្លោះមួយគេមួយឯងខ្ញុំថាបដៅរៀសទៅផ្ដល់ចំណេះដឹងជាមូលដ្ឋានក្នុងការពិចារណាឲ្យរៀសទៅបើថារៀននៅតែល្ងងអញ្ចឹងទេគ្មានអាណាធ្វើនយោបាយឈ្នះពួកអាខូចទេពួកអាខូចវាយកអស់ហើយប៉ុន្តែបងប្អូនស្គាល់សន្តានណាសន្តានឆ្កែវាស៊ីអាចចឹងទោះបីជាវាមានអីស៊ីក៏ដោយបងប្អូនណាផ្លេចខ្លួនស៊ីអាចចៃពួកអីសន្តានសំរាំងស៊ីកម្មសខានេះសន្តានបងប្អូនស្គាល់សន្តានណាសន្តានមនុស្សខូចវាប្រែកើតទៅវាប្រែមិនកើតសន្តានដូចស្ដៅចឹងហ៎សន្តានរបស់វាល្វីងឲ្យវាប្រែទៅជាអំពៅប្រែមិនកើតអញ្ចឹងបានវានៅក្តុបវានោះអញ្ចឹងបើកែគេមិនកើតមានតែត្រូវចាញ់ខ្ញុំនឹងវាចាញ់អញ្ចឹងពេលដែលចាញ់មកភ្លាមមកបងប្អូនខ្ញុំប្រាប់មិត្តភក្តិរបស់ខ្ញុំថាទៅផ្សារទិញក្បាលមេក្រូអាណាលឺមកឲ្យអញហត់តម្លែងអញរួចហើយយកទៅចាក់ផ្សាយពួកអញយល់ថាអញ្ចឹងវាត្រូវគឺថាបញ្យល់រៀសនឹងហ្មងអញយល់ថាអញ្ចឹងទោះបីជាមានពេលខ្លះបងប្អូនខ្ញុំមានអារម្មណ៍អស់សង្ឃឹមដែរអស់សង្ឃឹមថាមិនដឹងជាថ្ងៃណាបានប្រជាពលរដ្ឋនឹងបានយល់លើពី50%បូក1ហើយចេះជួយខ្លួនឯងទៅប៉ុន្តែខ្ញុំគិតថាបើខ្ញុំអត់ធ្វើអត់ត្មងកាប់ប្រពុតលោកត្រាស់ដឹងណាត្រាស់ដឹងភ្លាមប្រងបែកខ្នងដាក់យើងប្រុចទៅនៅព្រៃនឹកក្នុងចិត្តថាម៉េចងាប់ធေါ်នេះធေါ်ជ្រៅធေါ်បច្ច្រាស់នឹងការចង់បានរបស់មនុស្សសត្វតែចង់បានសំបីតែមកវត្តក៏នៅតែចង់បានប៉ុនចង់ឡើងឋានសួគ៌ដែរហើយប្រពុតលោកយល់ថាអាធေါ်ចង់បានហ្នឹងមិនមែនជាធေါ်រួចចម្ដោះទេធေါ်រួចចម្ដោះជាមជ្ឈមបដិបទាមិនខ្ចីរវល់អីទាំងអស់ដល់ពេលអញ្ចឹងលោកដឹងថាធေါ်ដើម្បីរួចចម្ដោះនេះវាបច្ច្រាស់ជាមួយនឹងការចង់បានរបស់មនុស្សទូទៅដល់ចឹងដឹងអញប្រោះបានម៉ានអ្នកនេះបីអញហៅចូលព្រៃគិតចុះគិតឡើងតែបើទៅចូលព្រៃអត់ត្មងមានណាបានមួយទេឥឡូវងាកមកភូមិស្រុកក៏រកអ្នកមានឧបនិស្ស័យខ្ញុំទៅតាមតម្រង់បែបហ្នឹងបងប្អូនមានពេលខ្លះខ្ញុំទោមមនុស្សនឹងប្រជាប្រដ្ឋខ្មែរដែរខ្ញុំថាដឹងថ្ងៃណាទេយល់បាន50%បូក1គេបោកងាប់អស់ប៉ុន្តែក្នុងចិត្តថាបើអញមិនធ្វើអត់មានអាណាធ្វើហ្មងនេះគឺជាទស្សនវិស័យខ្ញុំយល់ឃើញអញ្ចឹងតាំងខ្ញុំនៅក្នុងគណៈបកសំស៊ីបើសិនណាជាបងប្អូនណាតាមដានសកម្មភាពការងាររបស់ខ្ញុំតាំងពីខ្ញុំនៅក្នុងគណៈបកសំស៊ីបងប្អូនអត់មានអីសង្ស័យខ្ញុំទេអត់មានអីសង្ស័យតែខ្ញុំចង់បានផលប្រយោជន៍ផ្ទាល់ខ្លួនទេហើយមានពេលខ្លះបងប្អូនសង្វេគដល់ខ្ញុំចេះតែបដូចអំពីដួងចិត្តរបស់ខ្ញុំឲ្យបងប្អូនបានយល់ពីចិត្តរបស់ខ្ញុំប៉ុន្តែយល់ហ្នឹងណាដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនរបស់ខ្ញុំណាខ្ញុំខ្ជិលឲ្យបងប្អូនយល់ណាប៉ុន្តែការយល់ហ្នឹងជាផលប្រយោជន៍របស់បងប្អូនតែបងប្អូនអត់យល់បងប្អូនជាសង្ស័យមើលខ្ញុំណាបាច់ចូលរួមក្នុងចលនាមួយដែលជាផលប្រយោជន៍របស់ពួកយើងហើយដែលដឹកនាំដល់ខ្ញុំកើតបងប្អូនជាសង្ស័យខ្ញុំពេលចេញមកពីរដ្ឋសភាថ្ងៃគេដេញបំបែងក្បាលចេញពីរដ្ឋសភានោះណាតើចេញមកខ្ញុំមានអារម្មណ៍ថាម៉េចទេបងប្អូនខ្ញុំមានអារម្មណ៍ថាអញដូចតើកាត់វាសាច់សាហារាពេលយប់អញ្ចឹងហើយអញមានភ្លើងទៀនមួយអុចភ្លើងទៀនទៅមើលទៅជុំងឹតដាច់កតុយភ្នែកបងប្អូនងឹតដាច់កតុយភ្នែកភ្លឺតាមមុខខ្លួនឯងខ្ញុំនឹកក្នុងចិត្តថាអញយល់ច្រើនអំពីរឿងនយោបាយអញក៏យល់ច្រើនពីរឿងធម៌ប៉ុន្តែយល់តែអញនេះភ្លើងវាភ្លឺតាមមុខអញល្ងឹតយ៉ាងហ្នឹងទាំងបាញ់ទៅដល់កន្លែងណាខ្លះទេបងប្អូនខ្ញុំដើរចេញមកបងប្អូន
ខ្ញុំដើរបដើខ្ញុំគិតបដើខ្ញុំថាស្រុកខ្មែរអំពើល្អវាចាញ់អំពើអាក្រក់ជារៀងរហូតចឹងមែនអំពើល្អងើបមុខអត់រួចមែនខ្ញុំចេះតែដើរមកខ្ញុំគិតតាមផ្លូវមកខ្ញុំថាបើរាជខ្មែរនៅតែរបៀបហ្នឹងទេបងប្អូនមិនចេះស្រឡាញ់អំពើល្អហើយมันអាចយល់បានថាគេនិយាយពីរឿងអីទេនឹងជួយរាជខ្មែរមិនទេបងប្អូនបើសិនជាបងប្អូនណាខ្ញុំប្រាប់ជាតម្រុយមួយឲ្យបងប្អូនណានិយាយទៅកាន់ប្រពន្ធឬប្តីដែលវាមិនទាន់យល់បងប្អូនយល់មុនណាបងប្អូនអាចនិយាយចេះថាម៉ែវាឥឡូវកុំអាលគិតពីរឿងម៉ែវាឯងគ្រប់ត្រឬមិនគ្រប់ត្រប៉ុន្តែអញសំណូមពរមួយឲ្យម៉ែវាឯងស្ដាប់សលេងគាត់ហ្នឹងណាឲ្យដឹងថាគាត់និយាយរឿងអីបើគាត់និយាយពីរឿងស្អីឲ្យដឹងនិយាយពីរឿងហ្នឹងហើយកសែតហ្នឹងស្ដាប់រួចហើយម៉ែវាឯងយកទៅស្ដាប់ទៅហើយចាំយកមកនិយាយប្រាប់អញថាគាត់និយាយពីរឿងអីចាំអញទៀងមើលថាតើម៉ែវាឯងហ្នឹងបានស្ដាប់ត្រូវមែនអត់បើសិនជាម៉ែវាឯងធ្វើប៉ុណ្ណឹងវាអត់បានទេម៉ែវាអញដូចមានអារម្មណ៍ថាអញរងថ្ងៃអោបសัตว์ដូចមិនមែនអោបមនុស្សព្រោះស្ដាប់វាមិនដឹងថាគេនិយាយអីផងម៉ែវាអញមានអារម្មណ៍ថាអញរងថ្ងៃអោបសัตว์មិនអោបមិនកើតទេបងប្អូនមិនបាច់ឲ្យពួកគាត់គ្រប់គ្រងយើងទេគាត់ឲ្យគាត់ស្ដាប់សិនឲ្យដឹងថាគេនិយាយអីតែគាត់ដឹងថាយើងនិយាយអីទីមួយគាត់យល់រឿងដែលយើងនិយាយនោះណាទីពីរគាត់យល់ចិត្តយើងភ្លាមហ្មងហើយបើគាត់ស្ដាប់មិនដឹងថាគេនិយាយអីផងបងប្អូនណាសួរគាត់មកថាម៉ែវាឯងគិតខ្លួនឯងមើលមិនបាច់អញថាទេប៉ុន្តែម៉ែវាឯងយល់ថាម៉ែវាឯងមនុស្សទេអត់សំមនុស្សទេស្ដាប់អាយ៉ៃស្ដាប់ចបៃដល់កន្លែងកំសត់គេកំសត់ដល់កន្លែងសោចគេសោចតាមតន់សាច់រឿងណាហើយនេះគេនិយាយកុំអាស្រឡាញ់កុំអាស្អប់អីទាំងអស់កុំអាគ្រប់តឥឡូវម៉ែវាឯងស្ដាប់សិនទៅឲ្យដឹងតែគេនិយាយអីបានហើយរួចហើយមិននិយាយប្រាប់អញព្រោះអញស្ដាប់មួយហើយម៉ែវាឯងនិយាយខុសនិយាយត្រូវអញដឹងមនុស្សខ្មែរបងប្អូនណាបើចេះតែប៉ុណ្្នឹងណាអត់មានងាប់អស់2លានអ្នកទេបងប្អូនបើចេះតែប៉ុណ្្នឹងនិយាយស្ដាប់វាបានតែប៉ុណ្្នឹងអត់ងាប់អស់2លានអ្នកទេមុខខ្មៅកញ្ជ្រោញហើយល្ងងហត់ទៅល្ងងទៅទៀតអញខ្ញុំថាយីខ្មៅទាំងរូបវាមិនស្អាតដោយពួកអឺរ៉ុបហើយក៏ចិត្តក៏វាចាក់អីយឺនហើយគេថាឲ្យអញ្ចឹងក្តៅកាហាយគេរួចហើយចេះតែនាំគ្នាលើកមោទនភាពខ្លួនឯងខ្មែរយើងមិនអន់ទេខ្មែរយើងមិនអន់ទេខ្ញុំសឹងតាំងឲ្យអាចហើយមើលមិនអន់ហើយមើលពួក DJ ក្នុងទូកុំថាពួក DJ គ្រាន់តែពួកតារាចម្រៀងហ្នឹងឈ្មោះខ្មែរវាលេចដាក់ហើយហ្នឹងបងប្អូនស្អីណាឈ្មោះវានឹងស្អីទេដាវីតលីឯណាស្អីសេមស្អីវាមិនដឹងស្អីវាទេវាដាក់ស្អីទេវាលែងមានមោទនភាពឈ្មោះខ្មែរថេរាយុឯណាទៅចឹង DJ BAAB ណាខ្ញុំមិនដឹងទេអត់ចាំបើសិនណាជាវាយល់ថាខ្មែរល្អវាដាក់ឈ្មោះខ្មែរបាត់ហើយ